បេក្ខជនទី15គឺលោកសោមសម្បត្តិនាយកប្រតិបត្តិថ្នាក់ពណ៌ជាតិចឹងសូមថ្វាយបង្គំព្រះអង្គហើយសូមជម្រាបសួរដល់គណៈកម្មការតែប៉ុន្តែខ្ញុំដឹងថាលោកបណ្ឌិតតៃឡូរិនអស់កម្លាំងមែនទែនប៉ុន្តែកុំភ័យកាលណាខ្ញុំនិយាយគឺគណៈកម្មការនឹងមានកម្លាំងចិត្តហើយអ្នកស្ដាប់នឹងមានកម្លាំងចិត្តខ្លាំងមែនទែនខ្ញុំជឿថាខ្លាំងមែនទែនពីព្រោះមនុស្សខ្ញុំមកនេះគឺកើតសម្រាប់ជួយមនុស្សនិងធ្វើឲ្យមនុស្សមានកម្លាំងហើយកម្លាំងដែលខ្ញុំជឿថាមានខ្លាំងមែនទែនគឺកម្លាំងចិត្តនឹងតែម្ដងបាទចឹងដើម្បីជាការមានកម្លាំងចិត្តទាំងអស់គ្នាសូមសម្លេងផ្ទះដៃមួយបាទបាទមានគេសួរខ្ញុំច្រើនណាស់ពេលដែលខ្ញុំឡើងមកនេះមានគេសួរខ្ញុំច្រើនណាស់ទេលោកសម្បត្តិឯងសង្ឃឹមតែឈ្នះអត់ទេឆ្នាំហ្នឹងហើយខ្ញុំថាតាមការស្រាវជ្រាវណាបាទមនុស្សនៅលើលោកនេះមាន 80% អត់ដឹងថារឿងអីកើតឡើងទេហើយ 15% ទៀតដឹងតែមានរឿងកើតឡើងតែមិនបានធ្វើទេហើយមានតែ 5% ទេដែលបានធ្វើហើយខ្ញុំខ្លួនឯងនៅក្នុងចំណោម 5% នឹងដែលកំពុងតែធ្វើនឹងតែម្ដងហើយវាអត់មានហេតុផលអីត្រូវចាញ់ហេតុផលអីត្រូវចាញ់បាទគណៈកម្មការតាក់ទឹកមើលទៅហើយបងប្អូនទាំងអស់តាក់ទឹកមើលគាត់តែប្រកាសឈ្មោះអត់ខំពិសិដ្ឋឆ្នះមួយនឹងគិតថាអ្នកចុះឈ្មោះឲ្យមិនបានមកផងណាជនអ្នកដែលមិនបានដឹង 80% ខ្ញុំឈ្នះជាស្វ័យប្រវត្តិដឹង 15% ហើយអត់បានធ្វើនឹងឈ្នះអស់ 95% ហើយហើយអញ្ចឹងដែរការពិតខ្ញុំចង់បញ្ជូនសារទៅដល់បេក្ខជនទាំង15អ្នកផ្សេងក្រៅពីខ្ញុំផងដែរថាការពិតយើងទាំងអស់គ្នាគឺជាអ្នកឈ្នះអញ្ចឹងណាបាទយើងទាំងអស់គ្នាគឺអ្នកឈ្នះហើយមែនទែនទៅថ្ងៃនេះការពិតបើសិនជាយើងយកគតិបណ្ឌិតមកវិភាគមែនគឺការពិតអត់មានអ្នកឈ្នះអត់មានអ្នកចាញ់ទេហើយបើយើងចង់ធ្វើជាអ្នកប្រាជ្ញពិតប្រាកដគឺមានតែអ្នកធ្វើបានល្អហើយអ្នកធ្វើបានល្អជាងតែប៉ុណ្ណឹងហើយថ្ងៃនេះបើសិនជាខ្ញុំធ្វើបានល្អជាងខ្ញុំនឹងទៅវគ្គបន្ទាប់ហើយបើសិនជាបងប្អូនណាធ្វើបានល្អជាងទៅវគ្គបន្ទាប់ហិចបើសិនជាបានទៅវគ្គបន្ទាប់កុំគិតថាខ្ញុំធ្វើមិនបានល្អគ្រាន់តែខ្ញុំធ្វើល្អមិនដល់បាទគេទៅវិញបើសិនជាខ្ញុំទៅវគ្គបន្ទាប់ហើយធ្លាក់កុំតូចចិត្តធ្វើម៉េចបើខ្ញុំធ្វើបានល្អពេកម៉េចនឹងឈ្នះខ្ញុំកើតមិនចឹងនេះបាទអញ្ចឹងទេខ្ញុំនៅសល់4នាទីខ្ញុំគិតថាគ្រប់គ្រាន់សម្រាប់ការចែករំលែកលើប្រធានបទភាពជាអ្នកបន្តវេនបាទអញ្ចឹងភាពជាអ្នកបន្តវេនគឺខ្ញុំចង់សម្ដៅទៅលើជាពិសេសបាទខ្ញុំហៅថាបងប្អូនភាគច្រើនបាទសូមបីតែប្រសងក៏អាចថាជាប្អូនបានដែរបងសូមអធិស្ឋានគឺភាពជាអ្នកបន្តវេននេះខ្ញុំចែករឿង3បាទចែករឿង3ទី1គឺកាលណាមានអ្នកបន្តវេនអ្នកបន្តវេនកើតចេញមកពីណាការពិតវាកើតចេញមកពីអ្នកភ្ជាប់វេនវាទល់តែមានអ្នកណាគេម្នាក់ជាអ្នកភ្ជាប់វេនសិនបានគេមកបន្តកើតហើយអ្នកភ្ជាប់វេននឹងធ្វើម៉េចបានវេននឹងមកភ្ជាប់ឲ្យគេកើតដោយសារមានអ្នកបកគលវេនពីមុននោះឃើញទេបាទហើយនៅក្នុងឱកាសនេះដែរគឺថាខ្ញុំសូមថ្លែងអំណរគុណដោយសារតែក្រុមហ៊ុន Campaign ថ្នាំពណ៌ជាតិខ្ញុំមានភាគហ៊ុន3នាក់ហើយយើងចាប់ផ្ដើមធ្វើអាជីវកម្មពីខ្នាតតូចមួយនៅពេលដែលយើងចាប់ផ្ដើមយើងគិតថាបើសិនជាយើងទៅសួរជនជាតិកម្ពុជាជាង 90% មិនដែលគិតថា Campaign អាចរស់បានទេទេប៉ុន្តែខ្ញុំពិតជាអរគុណដល់ដៃគូខ្ញុំពីរនាក់ទៀតដែលបានប្រគល់វេនទទួលខុសត្រូវក្នុងការដឹកនាំអាជីវកម្មដ៏តូចមួយអស់រយៈពេល13ឆ្នាំហើយក្លាយមកទៅជាអាជីវកម្មមួយដែលគេទទួលស្គាល់ទូទាំងប្រទេសហើយសូម្បីតែប្រទេសជិតខាងក៏មានការកោតសរសើរដែរបាទណាសូមការកោតសរសើរដែរហើយខ្ញុំជឿថាបងប្អូនសូមទទួលនូវការកោតសរសើរដោយសម្លេងផ្ទះដៃមួយផងបាទទី2នៅពេលនេះគឺខ្ញុំមានអាយុ45ឆ្នាំហើយហើយក្នុងអាយុ45ឆ្នាំនេះគឺពេលវេលាមួយដែលយើងមានសតិបញ្ញាគ្រប់គ្រាន់នៅមានកម្លាំងកាយគ្រប់គ្រាន់ដើម្បីត្រៀមលក្ខណៈក្នុងការដើរតួជាអ្នកភ្ជាប់វេន
បាទក្នុងការដើរតួជាអ្នកភ្ជាប់វិញហើយបើសិនជាយើងមិនភ្ជាប់វិញទេបងប្អូនទាំងអស់ដែលនឹងคลายទៅជាអ្នកបន្តវិញប្រកបជាបន្តដោយការដាច់ណាមួយកលក្ខមួយកលក្ខហើយមូលហេតុដូចជាយើងបានតិចគ្នាកាលពីម្សិលមិញហេតុអីបានជាអ្នកបន្តវិញខ្វះសមត្ថភាពហេតុអីបានអ្នកបន្តវិញខ្វះសិលធម៌ហេតុអីបានអ្នកបន្តវិញខ្វះបទពិសោធន៍ដោយសារតែគាត់ត្រូវបានបន្តវិញដោយមិនមានអ្នកបានភ្ជាប់វិញនៅបានត្រឹមត្រូវអញ្ចឹងសូមទទួលការភ្ជាប់វិញពីខ្ញុំនៅថ្ងៃនេះហើយអ្វីដែលខ្ញុំចង់ភ្ជាប់នៅថ្ងៃនេះយើងក៏លើកមើលគណៈកម្មការរបស់យើងលោកបណ្ឌិតតែឡូរិនក៏ចំណាស់ហើយការពិតឆ្នាំក្រោយក៏ចង់បានគណៈកម្មការផ្សេងមកជំនួសដែរមិនចង់អង្គុយ3ថ្ងៃជាប់គ្នាទេបាទលោកគ្រូអ៊ំសេរីឌីក៏មិនចង់ដែរមែនទេតែគ្រូរដ្ឋាថាមិនមានគណៈកម្មការទេបងឯងជួយផងហើយអញ្ចឹងការពិតខ្ញុំចង់ឆ្នាំក្រោយទៅធ្វើគណៈកម្មការម្ដងមិនគួរប្រកួតរហូតចឹងពេកទេប៉ិនតែចាំយកជើងឯងឆ្នាំនឹងសិនអញ្ចឹងបាទពីព្រោះបើសិនជាយើងមិនមែនជាមនុស្សខ្លាំងទៅកាត់សេចក្តីគេគេមិនអាចទទួលយកបានទេអញ្ចឹងខ្ញុំត្រូវតែធ្វើខ្លួនឲ្យខ្លាយទៅជាអ្នកខ្លាំងដើម្បីខ្ញុំមានតម្លៃគ្រប់គ្រាន់ក្នុងការធ្វើការកាត់សេចក្តីហើយបងប្អូនដែលនៅទីនេះព្រមបន្តវិញឡើងធ្វើជាបេក្ខជនក្នុងការប្រកួតនៅឆ្នាំក្រោយដែលខ្ញុំខ្លួនឯងចង់អង្គុយជាគណៈកម្មការក្នុងការកាត់សេចក្តីហើយខ្ញុំចង់ឃើញបេក្ខជនថ្មីថ្មីទៀតមកជំនួសអ្វីដែលខ្ញុំកំពុងតែនិយាយថ្ងៃនេះចឹងជាសង្ខេបមកវិញយើងត្រូវមានវប្បធម៌មួយសីលធម៌មួយនៃការដឹងគុណយើងមិនអាចខ្លាយទៅជាអ្នកបន្តវេនដ៏ល្អបានទេបើមិនជាគ្មានអ្នកភ្ជាប់វេនដ៏ល្អហើយអ្នកដែលដើរតួនាទីជាអ្នកភ្ជាប់វេនដ៏ល្អនេះត្រូវតែដឹងគុណដល់អ្នកប្រគល់វេនផ្ដល់សេចក្តីទុកចិត្តផ្ដល់ការជឿទុកចិត្តហើយទាំងអស់នេះនឹងខ្លាយទៅជាវប្បធម៌មួយដ៏ល្អប្រសើរដែលកសាងសង្គមកម្ពុជាឲ្យរីកចម្រើនសូមថ្លែងអំណរគុណបាទតាមបីមោតំណងភាពតអត់ដងអូដងនៃគ្រួសារខ្ញុំនឹងមនុស្សជាតិភពផែនដី